Prong Prayan, Madom Jum Nod, Lung Jay Mel, Pelota Gompong Psalm, Trail Batsrot, Dai Sad, Jum Nun Tuk Pling, Hojra. Krasung sat here in a can and duck chin chun, no receipt netted up moy, cack and yet snappy upon a pipe by knee. Band bong hot chun num nung, I band and tear. Jum Nod, look ye mouth, Dai Band Batsrot, Dai Sad, Jum Nun Tuk Pling, Hojra. Sat had no look of nut play cheat lick bone, drunk Jum Nod. Go mo ja. ປີ208ក្នុងខេត្តព្រះសីហនុបច្ចុប្បន្ននេះត្រូវបានក្រុមការងារជំនាញចុះដោះស្រាយទប់ស្កាត់ជីវៀងការបន្តស្រុតដើម្បីធានាឲ្យការធ្វើចរាចរណ៍របស់បងប្អូនប្រជាពលរដ្ឋអាចប្រព្រឹត្តទៅបានដោយរលូននិងមានសុវត្ថិភាពសកម្មភាពចុះអន្តរាគមន៍ដោះស្រាយនេះត្រូវបានធ្វើឡើងលើធានាទីដប់មួយ ខេត្តកញ្ញាឆ្នាំ2023នេះដោយមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តព្រះសីហនុអាស្រ័យដូចនេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាជ្រាបយកយល់អធិស្ឋាននិងបង្កើនការប្រុងប្រយ័ត្នដើម្បីសុខសុវត្ថិភាពទាំងអស់គ្នា